ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារំលឹកបណ្ដឹងសូមអរគុណព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃនៅបាំងតាជាង6ខែទៀតប៉ុណ្ណោះការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឆ្នាំ2018អាណត្តិទី6នឹងឈានចូលមកដល់ក្រៅពីអវត្តមានអតីតគណៈបកប្រឆាំងដ៏ធំជាងគេនៅកម្ពុជាក្រោមអំណាចសាលដីការបស់តុលាការកំពូលកម្ពុជាគណៈបកទៅបង្កើតថ្មីមួយចំនួនចាប់ផ្ដើមប្រកាសពីការត្រៀមលក្ខណៈរបស់ខ្លួនចូលរួមនៅក្នុងការបោះឆ្នោតខាងមុខនេះតែទាមទារឲ្យមានការធានាឲ្យបាននៅបរិយាកាសបោះឆ្នោតប្រកបដោយសេរីយុត្តិធម៌និងត្រឹមត្រូវក៏ប៉ុន្តែអតីតបកប្រឆាំងបានហៅថាការចូលរួមរបស់គណៈបកតូចៗគឺគ្រាន់តែដើម្បីកំដរគណៈបកការអំណាចតែប៉ុណ្ណោះសំស្ដាប់សេចក្ដីរីការរបស់សពិសីនៅសប្តាហ៍មុននេះគណៈបកប្រជាធិបតេយ្យមូលដ្ឋានបានប្រកាសថាខ្លួនបានសម្រេចចិត្តថាចូលរួមការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឆ្នាំ2018ខាងមុខនេះលោកយេងវីរៈប្រធានគណៈបកប្រជាធិបតេយ្យមូលដ្ឋានយើងកំពុងតែរៀបចំខ្លួនសម្រាប់ធានាលក្ខណៈរបស់យើងជាពិសេសការបន្តយុទ្ធនាការជ្រើសរើសតំណាងរាស្ត្រល្អបានចូលរដ្ឋកម្មកំពុងតែធ្វើការជ្រើសរើសបេក្ខជនតំណាងរាស្ត្ររបស់យើងដើម្បីឲ្យចូលតាមចូលពីគ្រប់មណ្ឌលមកហើយនឹងយើងជំរុញគោលនយោបាយរបស់យើងគោលនយោបាយជាតិយើងនេះមានបានធ្វើបានច្រើនហើយបានចែកចែកអីត្រាប់ដែរហើយបាទសម្រាប់គណៈបកប្រជាធិបតេយ្យមូលដ្ឋានការសម្រេចចិត្តចូលរួមការបោះឆ្នោតនេះគឺដោយសារតែបកសម្លឹងឃើញពីហានិភ័យខ្ពស់ដែលគណៈបកប្រជាជនកម្ពុជានឹងមានសម្លេងលើសពី2/3ដែលអាចឈានទៅការរដ្ឋធម្មនុញ្ញបានដោយសម្លេងឯកបកបាទនិយាយទៅបើយើងធ្វើការវិភាគទៅលើបញ្ញាការនយោបាយសន្តិយោនឹងឲ្យដែលអាចកើតមានតែក៏ថ្ងៃបោះឆ្នោតយើងឃើញថាហ្នឹងឯងគឺប៉ុន្តែហើយបានទី1អាចថាគណៈបច្ចេកជននឹងជាលោកសុខសុដីហើយគាត់នឹងមានចម្លែងរបស់ទី3ហើយបើសិនជាគាត់បានចម្លែងច្រើនរបស់ទី3គឺគាត់នឹងមានប្រតិភពកែរដ្ឋធម្មនុញ្ញនេះស្រួលនឹងតែឯងណាគាត់តែតបអីចឹងទៅអញ្ចឹងត្រឡប់មកយើងឃើញថាគាត់បានទាំងតលិសហកកណ្ដាលផងលិសហកទី1ផងគាត់កែច្បាប់កែអីមកស្រឡាញ់ហើយមានជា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 បញ្ហាមកដល់ថ្ងៃនេះតែពីបញ្ញយោបាយរបស់ជើងជំនាន់គាត់ខែបានរដ្ឋនៅគាត់ក៏លើកទី3ទៀតស្ថានភាពអាចនឹងបែរជាអាចនឹងក្រក់ជាងថាជើងបងថ្ងៃទៀតក្រៅតែពីគណៈបកប្រជាធិបតេយ្យមូលដ្ឋានគណៈបកយុវជនកម្ពុជាដែលទៅតែបង្កើតដែរនោះក៏បានប្រកាសដែរថាគណៈបករបស់លោកបានត្រៀមលក្ខណៈរួចរាល់អស់ហើយតាមរយៈការដាក់ចេញគោលនយោបាយជាអាទិភាពមួយចំនួនលោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាគណៈបញ្ញវាយរបស់យើងអត់មានខុសពីគណៈបច្ចេកទេសគឺទីត្រៀមលក្ខណៈសម្បត្តិមានគោលនយោបាយដែលជាអតិភិបសម្រាប់ដោះស្រាយជូនបងប្អូនជនជាតិហើយនឹងស្វែងរកនូវចំណុចអវិជ្ជមានរបស់គណៈបច្ចេកទេសអំណាចទូគឺយើងចូលរួមអភិវឌ្ឍជាតិតាមរយៈសិទ្ធិរបស់យើងក្នុងការចូលរួមការច្នៃនៅកំហុសរបស់គណៈបកកណ្ដាលអំណាចឲ្យមកជាស្រង់វិញដើម្បីយើងជួយទ្រទ្រង់ដល់សមាជិកបញ្ញាជីវជាតិតាមដងលោកពេជ្រស្រស់បន្តយើងបានប្រជុំចម្បាច់រួចហើយចំពោះគោលនយោបាយសំខាន់មាន5ចំណុចទី1គឺយើងលើកសកម្មទី2ប្រព័ន្ធគ្រប់គ្រងមន្ទីរពេទ្យឬក៏អនុវិបត្តិសុខាភិបាលហើយទី3យើងមើលផ្លូវការទៅតាមប្រព័ន្ធទំបែនហើយទី4យើងមើលចំណាយកសកម្មខ្មែរយើងហ្នឹងគឺតាមទិសដៅយើងមើលការអប់រំប្រព័ន្ធអប់រំអញ្ចឹងហើយយើងបានតបតៃតាមរបស់យើងមើលគិតថាតាមរបស់យើងដែលធ្វើឲ្យបុគ្គលជំនាញបច្ចុប្បន្នហ្នឹងមានគេហៅថាកង្វល់ការសម្ដែងចិត្តចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6របស់គណៈបកទៅបង្កើតថ្មីជាបន្តបន្ទាប់ត្រូវបានលោកសុខអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាសម្ដែងការស្វាគមន៍និងចាត់ទុកថាគឺជាការបោះជំហានឈានទៅរកការបោះឆ្នោតប្រកបដោយសេរីយុត្តិធម៌និងត្រឹមត្រូវបើទោះជាគ្មានវត្តមានអតីតគណៈបកប្រឆាំងដ៏ធំជាងគេនៅកម្ពុជាដែលទទួលបានការគាំទ្រជាពាក់កណ្ដាលនៃការបោះឆ្នោតឃុំសង្កាត់ក៏ដោយលោកសុខអេសានក្នុងនាមគណៈបកប្រជាជនសូមស្វាគមន៍ចំពោះបណ្ដាគណៈបព្វនានាដែលបានត្រៀមលក្ខណៈសម្រាប់ចូលប្រកួតប្រជែងនៅក្នុងការបោះឆ្នោតនាពេលខាងមុខនេះបាទមានបញ្ហាអីគេយើងស្វាគមន៍គាត់យើងលើកទឹកចិត្តគាត់ដើម្បីចូលរួមប្រកួតប្រជែងដោយពេញលក្ខណៈសម្បត្តិជាគណៈបព្វនយោបាយដែលបានចូលបញ្ជីនៅក្រសួងមហាផ្ទៃហើយដែលធ្វើសកម្មភាព
ស្មើមុខគ្នាចំពោះមុខច្បាប់នៅក្នុងបរិយាកាសកម្ពុជាយើងនេះវាស្របទៅតាមគោលការណ៍នយោបាយប្រជាធិបតេយ្យសេរីពហុបក្សហើយយ៉ាងណាក៏ដោយលោកអេងឆៃអៀងអតីតមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិថាការប្រកាសចូលរួមការបោះឆ្នោតរបស់គណៈបក្សប្រជាធិបតេយ្យមូលដ្ឋាននិងគណៈបក្សយុវជនកម្ពុជាគឺជាសិទ្ធិនយោបាយរបស់ពួកគេយ៉ាងណាក៏ដោយលោកអេងឆៃអៀងលើកឡើងថាការបោះឆ្នោតនៅឆ្នាំ2018នេះនឹងមិនអាចប្រព្រឹត្តទៅបានដោយសេរីយុត្តិធម៌និងត្រឹមត្រូវនោះទេមិនសេរីយុត្តិធម៌និងត្រឹមត្រូវក៏ដោយសារតែបើគណៈបកនយោបាយណាមួយក្រៅតែពីគណៈបកកណ្ដាលអំណាចទទួលបានជាជំនះបកកណ្ដាលអំណាចក៏នឹងអាចឈានទៅរំលាយគណៈបកនោះដោយដាវអ្វីដែលបានធ្វើលើអតីតគណៈបកសង្គ្រោះជាតិយ៉ាងដូច្នោះដែរលោកអេងឆៃអ៊ីងបាទរឿងគណៈបកនយោបាយណាមួយទៅចូលរួមការបោះឆ្នោតឆ្នាំ2018នេះជារឿងសិទ្ធិរបស់គេទេប៉ុន្តែចំពោះខ្ញុំមើលឃើញថាការបោះឆ្នោត2018ឆ្នាំនេះគឺជាការបោះឆ្នោតមួយមិនមានលក្ខណៈសេរីត្រឹមត្រូវនៃយុត្តិធម៌ព្រោះអ្វីព្រោះថាគណៈបកកណ្ដាលអំណាចនិយាយគូប្រកួតមួយនឹងបានធ្វើច្បាប់ដោយខ្លួនឯងប្រមាថដោយខ្លួនឯងគឺសម្រាប់ការប្រកួតព្រោះយើងធម្មតាការប្រកួតមួយដោយសេរីត្រឹមត្រូវតែមានច្បាប់ប្រកួតមួយដែលគូប្រកួតទាំងអស់នោះគឺថាយកព្រមថាច្បាប់ប្រកួតនោះវាមានលក្ខណៈត្រឹមត្រូវមានលក្ខណៈយុត្តិធម៌នោះបានហៅថាការប្រកួតដោយសេរីត្រឹមត្រូវប៉ុន្តែឥឡូវនេះគឺច្បាប់នៃការប្រកួតនេះគឺគណៈបកប្រជាជនគណៈបកកណ្ដាលអំណាចដែលជាគូប្រកួតមួយនេះធ្វើតាមចិត្តកែច្បាប់តាមដូចនិយាយឃើញហើយថាឥឡូវនេះបើសិនជាគណៈបកណាមួយចូលទៅប្រកួតហើយគណៈបកនឹងមិនថាឈ្នះពេលនោះគណៈបកប្រជាជនកម្ពុជាគេមកឈ្នះដែរគេនឹងរំលាយបាក់នឹងដែលសាក់គេយន់នេះគេយន់នេះចុះដូចជារំលាយគណៈបករបស់ជាតិហ្នឹងឯងព្រោះយៀបនឹងមិនខាយលើនឹងបើយើងទៅប្រកួតយើងឈ្នះគេរំលាយយើងបានបាទអញ្ចឹងបានថាយើងត្រូវតែនៅគ្នាតវ៉ានៅគ្នាតស៊ូសិនតស៊ូធ្វើម៉េចថាឲ្យការបោះឆ្នោតនឹងគឺជាការបោះឆ្នោតមួយសេរីត្រឹមត្រូវធម៌ហើយការប្រកួតនឹងមានលក្ខណៈស្មើភាពអត់មានពីណារំលោភពីណាអានឹងបាទការចូលរួមប្រកួតនឹងវាមានតម្លៃមិនត្រឹមតែប៉ុណ្ណោះលោកអេងឆៃអៀងបន្តលើកឡើងថាការចូលរួមរបស់គណៈបកតូចៗឬក៏គណៈបកដែលទើបតែកកើតថ្មីទាំងនោះគឺគ្រាន់តែជាការកំដរនឹងការតែផ្ដល់ភាពស្របច្បាប់ដល់គណៈបកប្រជាជនកម្ពុជាតែប៉ុណ្ណោះខ្ញុំវាមិនឃើញខ្ញុំមិនចង់និយាយជាថាកំដរទេព្រោះយើងម្នាក់ៗយើងមានការយល់ដឹងយើងចេះដឹងយើងដឹងហើយថាការប្រកួតមួយដែលយើងប្រកួតទៅតែយើងកាត់ប្រកួតដើម្បីកណ្ដាលគុកតិចគឺឬក៏យើងប្រកួតដើម្បីឈ្នះប្រកួតដើម្បីឈ្នះអាហ្នឹងចូលយើងមើលច្បាប់ប្រកួតតែយើងមើលច្បាប់ប្រកួតយើងមើលលក្ខខណ្ឌនៃការប្រកួតយើងមើលបរិយាកាសនៃការប្រកួតអាហ្នឹងយើងឃើញឥឡូវនេះបរិយាកាសនៃការប្រកួតហ្នឹងវាអត់មានសេរីវាអត់មានយុត្តិធម៌ហ្នឹងយើងមើលឥឡូវនេះគណៈបព្វជិជនលោកហ៊ុនសែនហ្នឹងឃោសនាតាមចិត្តហើយប្រព័ន្ធផ្សព្វផ្សាយហ្នឹងគណៈបព្វជិជនវាផ្សាយគ្រប់សំគាល់ទូទៅឲ្យតោះហើយគូប្រកួតផ្សេងទៀតដែលអាងគណៈបតិជួយដែលអាងទៅរំប្រកួតនោះមានតែខ្លួនឯងទៅមានមូលដ្ឋានស្អីមានមូលដ្ឋានអីទៅប្រកួតឲ្យគេឈ្នះគេនឹងហើយយើងធ្វើសកម្មភាពចំណាយយើងបញ្ចេញមតិបន្តិចទួយត្រូវគេចាក់ចងត្រូវគេធ្វើទុកបុកម្នេញហើយតើប្រកួតដល់នឹងនឹងយើងទៅទុកអីមានថាអ្នកដែលចាត់និយាយអះអាងនឹងវាហាក់បីដូចថាមិនកាត់ឈួតលើមូលដ្ឋានអីលោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាបានច្រានចោលនៅការលើកឡើងនេះហើយហៅការលើកឡើងរបស់អតីតមន្ត្រីជាន់ខ្ពស់នៃគណៈបកសង្គ្រោះជាតិរូបនេះថាជាជំងឺទូឯងអនុវិជាជំងឺទូឯងរបស់ក្រុមប្រជាឆាំងទៅហើយវាជាធម្មតារបស់អ្នកទូឯងមួយគឺមើលឃើញសកម្មភាពអ្នកដទៃមិនដែលល្អទេគឺខ្លាំងមានជំងឺទូឯងណាបើអនុវិជាប្រជាឆាំងគាត់មានប្រសាបែបនេះយើងវាត្រឡប់ទៅក្រោយវិញតែនៅពេលដែលគណៈបកប្រជាមនុស្សចូលរួមប្រគួតប្រជែងឆ្នាំ2008គណៈកសមស៊ីចូលរួមប្រគួតឆ្នាំ2008យើងពួកទាំងអស់នោះគឺជាទូរងមួយឬក៏ជាអ្នកប្រគួតប្រជែងឲ្យគណៈបកកាន់អំណាចផងដែរយើងគិតថាជំងឺទូឯងឬឡើងចំពោះបុគ្គលណាមួយនៅក្នុងមតិនោះវាជារឿងសាមញ្ញទេគឺអត់មានអីត្រូវមានអតិពលទេគឺព្រោះការសម្ដែងមតិរបស់គណៈបកប្រឆាំងគឺធ្វើយ៉ាងណាឲ្យអ្នកដទៃនឹងគេអាក្រក់ជាខ្លួនតែប៉ុណ្ណោះឯងការបន្តការចូលរួមប្រគួតប្រជែងនៅក្នុងយុទ្ធសាស្ត្រគឺស្ដៅពីទូនឹងឯងដែលស្ដៅចេញពីបាទទូទាំងប្រទេសទេគណៈសាធារណៈទីខមមិនមក55ក៏អីដែរគណៈសាធារណៈទីដំបូងតខ3ក៏អីដែរមិនក៏ចូលរួមប្រគួតប្រជែងអានេះគឺជាសិទ្ធិនយោបាយរបស់ប្រជាពលរដ្ឋគ្រប់នឹងការនយោបាយរបស់គ្រប់ស្ថាប័នណាដែលជួយចង់ធ្វើនយោបាយទៅចូលរួមប្រគួតអង្គការបច្ចេកទេសរបស់គណៈសាវឆាងគាត់ថាជាការដង្ហោយហើយខ្ចោលចូលក្រោយរបស់ពួកគាត់តែប៉ុណ្ណោះ
กับได้ผู้ควบคุมสกุลอยู่บ้านด้วยนะจำนายลูกศรไอซ์ซานบานปฏิกรรมแทนการเลือกหลังยานุชเนกือจีการปรองมาดเมืองเงี้ยชันเตะระบาดประเทศโบราณเจ้ากระปักกาประมาณเมืองเงี้ยชันเตะระบาดเชียโบราณยังได้มีสุดนโยบายของการประกาศคณะพักไปหนึ่งทัวร์กิจกรรมของเพียบของการประกวดไปเจนของการบอกชาวทั้งหลายบริษัทกดอัดเบียนสุขมในโครงการ ประจวบกุฏิเจนุกาบอชาวเนี่ยเป็นขมุกจังนี้ก็เป็นยีเอาแต่บุญปีมอดมีนการทุกข์ขอบตรึงปนุพัดเจ้าแล้วมาเป็นตัวไต่ตะคณะปะประชังกลองเตยนี่เชียงคณะปะแต่ตรบานตรงนี้ดอยตลากากรมปูรวยหายจังได้เวอัดเมียนลาตะเพียบไอตรเวลมองเมียนมุกขนมชาญโยบายกรรมเจียต่อตะเกียรติหายเวคเมียนประเสริฐเพียบไอดอจำเนื้อบอกเจียโบราณยีเตวะยังนะก็ได้สำหรับหลวงเย็นเวรียประเทศคณะปะ ประชาธิปไตยมูลฐานเลือกหลังแทนตุนเติมหนึ่งการประกาศชูร่วมในโครงการบัชนาคมนี้คณะปะก็เตรียมตีเอาถนีอ้อยบ้านในแหล่งการประกวดประเจ้าดัชมาพิษหนึ่งปัญญาการล้อในมนการบัชนาคมหากคณะปะประชาธิปไตยมูลฐานก็อ้างอย่างดอกขลุนบาสถานการณ์ในไต้หวันตอนทูสร้างในมนการบัชนาคมโลกเยี่ยงเบียร์การได้ยื่นเตรียมขลุนโจรมกุบเจนกับบัชนาคมนี้เหมือนแม่นเหมือนเมียนยื่นยื่นสุดโต่งยื่นจังเยียขาเอ่ยยื่นในระดับเก่ายื่นปัญญาการอยู่ไปแต่ยื่นอ้ายหนึ่งกุบเจ การประชาธิปไตยเป็นอย่างนั้นเราจะต้องขอต้องเตือนเช่นว่าเช่นที่หอการคณะปฏิบัติการกุศลกับประชาชนรวมอยู่ในนั้นอาจจะมีการเปลี่ยนแปลงอาจจะเกิดความอาจจะมีการตัดสายกุศโลบายบัคลุนอาจจะโฆษณาอีกหนึ่งบ้านเราอาจจะแบบเนี่ยเกิดการเรียนเนี่ยเกิดการเกียรติเนี่ยเกิดการอันตรายเกิดการฟังบ้านอย่างนั้นนะเมื่อต้นเกียรติจะเปลี่ยนเนี่ยเกิดการเกียรติ ที่ออกทางองค์การมังคุดเบอร์ได้พบเกิดการกระทำเชิงล้อมมาจากอาจจะรวมบ้านหรือก็จะอาจจะรวมบ้านหรือก็ถ้าเรียนในเนี่ยเกิดการอันตรายเกี่ยวกับเรื่องเมาอีกเจ้าอยากจับปุ่นยื่นสุดกรรมเกี่ยวกับเลือกพระอบรมสอบสายปีกลุ่มอยู่ใบบอกคณะไปแต่บางท่านไม่เรียนไอ้และท่านอยู่ใบแบบนั้นแต่ยาการอยู่ใบมุ่งการบัตรฉบับนั้นก็ยื่นนั่งมันจะรวมได้แบบนั้นอยากให้นักเรียนเกิดการอันเลี้ยงอะไรก็อยากการอยู่ใบอย่างเลี้ยงนะ เชียร์ปะปะมาได้เชียร์ท้าหนึ่งเลี้ยนได้เอาไว้จะถึงขั้นที่ยืนบากก่อนเลยแต่เลือกจัดเอาอย่างเอาอย่างทางอย่างใจจ้ะนักปฏิบัติเชียร์ก็อาจจะเลี้ยนโอกาสกุศลเจนเองหลังเดินยืนได้มันท้ายปีการสลับวิชุลูกในนิ้งอาจโจลเตอร์อันหรือสลับกับสายลังเวงกรรมวิธีแต่งสรงระบบวิชุบารัง AFE ในขนงเกี่ยหะตุ่มปัว www.khmer.ofi.fo หรือจีพีซาบารัง www.khmer.rfi.fr กัมพูชีนิสสหกรรมอุปถัมภ์ดาวแกมโปรบิโอเตจีประตพาลทอมาชิตมวยรวยเพริ่ยเมียนประสาทพิภพดาวสกปรกโดยจะช่วยสมดุลการดำเนินยาแห่บำบัดสเตรทว่าไอปีศาจใบบ้านสำรานดุสรุลนั่งบำบัดการชื่อสนาจังแกมโปรบิโอเตจีประตพาลเป้ไปอำนังขั้นฟิเรลหายใจใจดาวกรมหุ่น DKSHสกาวจินไลอาคาเตนในกัมพูชีซียูเอสศึกษาดำใบคุณภาพศึกษาดำใบสมรรถภาพวิจิตรเวศศึกษาในซียูเอส ซึ่งเมนยูลิงกาเฟดาวมาซินโปรบัตนังเมียนแต่มวยกดในกัมพูชีตุ่มเนี่ยตุ่มน้องตุ่มระสับเลขส่วนดับปรำใบโดดดับปรำมวยปีโดยมาภัยปีนังส่วนดับมวยปรำใบโดดดับปรำมวยปีโดยมาภัยปี กริสแทนมิโครหารันวัตโตเอลโอเอลซีเมียนประดาลเซวาประกำเจเซวาประปัญญาเซนซัมนังเซวาบองดำลูจีปิซาแต่ที่จนประกำเจระบายเอลโอเอลซีต่างอ้อไอบองประกำเจตามระยะแพ่งเงวิงหรือตรูมันนี่ดาวมันออกกำไรเซวาตี ปัจจุบันอันตรธิบอเมริกันAIIบรรดาบรรดาสนาพิศาอังกฤษจันนังคอมพิวเตอร์กรุ๊ปกลุ่มเด็ดAIIชี้มีเกียร์นอมโกลกเนตเตอร์การอนาคตดอกพลิสแฟงนางมาซินตะกดามารินไนชีประตพอลลำดับสนาลิมวยระบบประเทศญี่ปุ่นเมียนกรุ๊ปประเภทตามดำเนินการระบาดลูกเนี่ย นักขนงประเทศอิสราเอลลงในยุโรปมันไตรบันยามินเนตันจาฮูมาบรรทอนจตนาการประช่างสถาบันหนึ่งองค์การอันตรายเจตังหลายได้กำต้องโจรมบ่มพลิกบ่มพลายยุโรปอิสราเอล มิ่งองค์การอันตรายเชียดจำนวนมาภายองค์การตระบาลกระทรวงตัวตัวบรรทุกกระจายยุทธศาสตร์ดักบรรจุขนมบัญชีเข้ามาจีองค์การได้บานเพื่อจุดนิการความเจ้าเจรณาอันตรายเชียดแต่เหตุการณ์ฉกวิญญาณหนึ่งตอนนั้นได้หากับเชียดปีศาจบารังทาเบดีเอใต้กรมเนี่ยสังเกตการบานเมื่อคืนทาจำนวนการระบาดลงในตันจันฮูในปีนี้มิ่งบังคับดาวดึงนโยบายตัวขลุ่นสมศรีบานตรากรมระบาดกุดกุนเทระ
Khnong chom nam ong ka antra chit tiang 20 ong ka dai thar khnong bichi khmai robos ratthapibal Israel mien 11 ong ka mok pi Europe do yang samakum samaki barang Palestine ning khlas tiet mok pi Amrik do yang samakum samleng chun chit Jewish dambei sanniphet kea dam kraom phnaek chomoh robos ti krong Tel Aviv ong ka antra chit tiang 20 ni ban chou ruom chuoy kwamtro doy ptoal rue doy prayaol chompuh chalana antra chit pehika chop vinijok នៅអ៊ីស្រាអែលរហូតធ្វើឲ្យប្រទេសមួយនេះបញ្ឈប់ការទន្ទ្រានចូលកាន់កាប់ទឹកដីអ៊ីស្រាអែលដែរតាមពិតទៅចំណាត់ការរបស់លោកនេតាន់យ៉ាហ៊ូឬអង្គការអន្តរជាតិទាំង20អង្គការពលីបានធ្វើឡើងបន្ទាប់ពីសភាអ៊ីស្រាអែលបានអនុម័តលើច្បាប់មួយនៃខែមីនាឆ្នាំ2017ដោយហាមមិនឲ្យក្រុមសកម្មជនចលនា លោកហ៊ីឡាតអែដិនរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការយុទ្ធសាស្ត្រនិងសន្តិសុខផ្ទៃក្នុងអ៊ីស្រាអែលដែលជាអ្នករៀបចំបញ្ជីខ្មៅទាំង20អង្គការអន្តរជាតិបានបញ្ជាក់នៅក្នុងសេចក្តីប្រកាសព័ត៌មានថាការផ្សព្វផ្សាយបញ្ជីថ្មីនេះជាការបោះមួយជំហានទៅមុខបន្ថែមទៀតនៅក្នុងយុទ្ធនាការប្រឆាំងនឹងការប៉ុនប៉ងបង្ខូចភាពស្របច្បាប់របស់រដ្ឋអ៊ីស្រាអែលក៏ដូចជាក្នុងបំណងបំផ្លាញរដ្ឋអ៊ីស្រាអែលដែលជ
ឆានឈ្នានីះចូលក្នុងទឹកដីរបស់ខ្លួនឡើយ ក្រុមមនុស្សរាវឆានឈ្នានីះដែលលោកគីឡាចង់សម្ដៅត្រង់លើក្រុមសកម្មជនរបស់ចលនា BDS មែនតើ ចលនា BDS មួយនេះបានថាត់ក្នុងផ្ទាំងស៊ីបនៃការតាមឃ្លាំមើលនិងការវាយប្រហារពីរដ្ឋាភិបាលអ៊ីស្រាអែលជាយូរមកហើយ ថ្មីៗកន្លងទៅនេះរដ្ឋាភិបាលហ៊ានទាំងចំណាយថវិកាចំនួន65លានអឺរ៉ូដើម្បីឲ្យលោកវីឡាតបង្កើតស្ថាប័នដាច់ដោយឡែកមួយទុកសម្រាប់តែឆ្លើយតបនឹងសកម្មភាពរបស់ចលនា BDS ក្នុងខែសីហាឆ្នាំ2016ក្រសួងមហាផ្ទៃនិងក្រសួងទទួលបន្ទុកកិច្ចការយុទ្ធសាស្ត្រថែមទាំងបានបង្កើតក្រុមការងារមួយដើម្បីតាមដានមើលនិងរារាំងសកម្មជនបរទេសរបស់ចលនា BDS ដែលមានបំណងចង់ចូលក្នុងទឹកដីអ៊ីស្រាអែលបើគេមើលមួយផ្លែទៅចំណាត់ការរបស់លោកនាយករដ្ឋមន្ត្រីនេតាន់យ៉ាហ៊ូលើចលនា BDS ពេលនេះមិនមែនជារឿងថ្មីហើយក៏ហាក់គ្មានអ្វីគួរឲ្យភ្ញាក់ផ្អើលដែរមិនភ្ញាក់ផ្អើលព្រោះវាជាទម្លាប់មួយទៅហើយដែលរដ្ឋាភិបាលអ៊ីស្រាអែលតែងចេញមុខប្រឆាំងនឹងអ្នកដែលប្រឆាំងខ្លួនតែគ្រប់គ្រងបុព្វហេតុរបស់ប្រជាជនប៉ាឡេស្ទីនដោយមិនថាអ្នកនោះជាប្រទេស មនុស្សស្ថាប័នសមាគមឬជាអង្គការទេតាំងពីឆ្នាំ2016នឹងក្នុងបំណងការពៀផលប្រយោជន៍អ៊ីស្រាអែលលោកនេតាន់យ៉ាហ៊ូបានប្រើយុទ្ធសាស្ត្រកាចដោយមិនខ្វល់ខ្វាយពីអ្នកចោទលោកក្នុងបទរំលោភសិទ្ធិមនុស្សនិងសិទ្ធិបញ្ចេញមតិទេតែក្រុមអ្នកសង្កេតការណ៍បានមើលឃើញបន្ថែមទៀតថាក្រៅពីការការពៀផលប្រយោជន៍ប្រជាជនអ៊ីស្រាអែលលោកនេតាន់យ៉ាហ៊ូក៏បានការពៀផលប្រយោជន៍នយោបាយផ្ទាល់ខ្លួនរបស់លោកដែរ ចូលកុំភ្លេចថានាយករដ្ឋមន្ត្រីអ៊ីស្រាអែលរូបនេះកំពុងជំពាក់វគ្គវិញនឹងហុំព័ន្ធដោយរឿងអាស្រូវពុករលួយជាច្រើននៅឯតុលាការនិងដែលរឿងរ៉ាវមួយនេះអាចនឹងជះឥទ្ធិពលដល់ជីវិតនយោបាយរបស់លោកដូច្នេះចង់ឬមិនចង់នឹងទម្រាំដល់ថ្ងៃបោះឆ្នោតសភាជាថ្មីនៅឆ្នាំ2019ចំណាត់ការប្រឆាំងលើអង្គការអន្តរជាតិមួយចំនួនរបស់លោកនេតាន់យ៉ាហ៊ូពេលនេះអាចជាម្លប់បាំងរឿងអាស្រូវផ្ទាល់ខ្លួនរបស់លោកបានមួយរយ
ដែលត្រូវបានតុលាការកាត់ទោសឲ្យដេកក្នុងគុក ស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបរិង RFI ពេលព្រឹកពីម៉ោង 7:00 ដល់ម៉ោង 8:30 និងពីម៉ោង 10:00 ដល់ម៉ោង 5:00 និងពេលយប់ពីម៉ោង 7:00 ដល់ម៉ោង 8:00 ស្ដាប់វិទ្យុបរិង RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នក
ទស្សនៈសារព័ត៌មានតាអត្ថបទសារព័ត៌មាននៅថ្ងៃអង្គារទី9មករាឆ្នាំ2018នេះបានចាប់អារម្មណ៍ទៅលើព្រឹត្តិការណ៍អ្វីខ្លះសូមអញ្ជើញលោកអ្នកនាងស្ដាប់ការអធិប្បាយរបស់អេងគីមហុងកសែតភ្នំពេញពោះបានដាក់រូបភាពសម្ដេចសង្ឃចូលរួមចាប់សម្លឹកឆ្នោតកំណត់លេខរៀងគណៈបកនយោបាយលើសម្លឹកឆ្នោតសម្រាប់ការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធិនីតិកាលទី4ដាក់រូបភាពនៅទំព័រមុខមែនប៉ុន្តែខ្លឹមសារនៃសាច់រឿងប្រមាណកសែតទៀនយកទៅដាក់នៅទំព័រទី5ឯណោះដែលផ្ទុយពីកសែតកម្ពុជាថ្មីដាក់រូបភាពនៅទំព័រមុខហើយឡើងចំណងជើងនៅពីក្រោមតែម្ដងមិនខុសពីកសែតកម្ពុជាថ្មីកសែតរស្មីកម្ពុជាក៏ដូចគ្នាដែរតែស្ថិតនៅពីជំហៀងនៃទំព័រមុខតែធ្លាក់ចុះក្រោមបន្តិចគឺបានដាក់ទាំងរូបភាពនិងខ្លឹមសារនៃសាច់រឿងនៅពីក្រោមតែម្ដងដោយបានឡើងចំណងជើងដូចគ្នាថាគណបកប្រជាជនកម្ពុជាមានលំដាប់លេខរៀងទី1នៅលើសម្រាប់ឆ្នោតសម្រាប់ការបោះឆ្នោតប្រសិទ្ធិត្រឡប់ទៅមើលរឿងធំរបស់កសែតភ្នំពេញពោះដាក់នៅទំព័រមុខវិញម្ដងនគរបាលជាតិកំពុងប្រមូលព័ត៌មានហេតុរ៉ាវវត្ថុរបស់អតីតមន្ត្រីគណៈបកសង្គ្រោះជាតិ118រូបបើតាមកសែតការងារនេះធ្វើឡើងស្របពេលមន្ត្រីក្រសួងហាផ្ទៃបានប្រមានថាការរឹបអូសទ្រព្យសម្បត្តិអាចនឹងធ្វើឡើងប្រសិនបើមន្ត្រីនៃអតីតគណៈបកសង្គ្រោះជាតិបន្តធ្វើសកម្មភាពបដិវត្តពណ៌របស់ពួកគេនៅបរទេសលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងហាផ្ទៃជាថ្មីម្ដងទៀតនិយាយជាមួយកសែតភ្នំពេញពោះដែលបានចង្អុលទៅកញ្ញាកឹមមនោវិជាកូនស្រីលោកកឹមសុខានិងលោកប៉ាងួនទៀងប្រធានអង្គការក្រៅរដ្ឋាភិបាលជុំវិញអ្វីដែលលោកចាត់ទុកថាកំពុងតែមានសកម្មភាពបដិវត្តពណ៌នៅក្រៅប្រទេសពីនិតមួយចប់នៃអត្ថបទនេះអ្វីដែលថ្មីគឺគ្រាន់តែខ្លឹមសារដែលថានគរបាលជាតិកំពុងប្រមូលព័ត៌មានហេរញ្ញវត្ថុរបស់អតីតមន្ត្រីគណៈបកសង្គ្រោះជាតិ118រូបតែប៉ុណ្ណោះតែក្រៅពីនេះកសែតបានរំលឹកពីដើមហេតុនៃរឿងនិងសរសេរបញ្ចោមតិពីខាងក្រៅនិងខាងក្នុងត្បិតតែនេះជារឿងសំខាន់របស់កសែតភ្នំពេញប៉ុះប៉ុន្តែរឿងនេះមិនមានចុះផ្សាយនៅលើទំព័រកសែតកម្ពុជាថ្មីនិងអ្នកស្មីកម្ពុជានោះទេហើយរឿងដែរកសែតទាំងពីរមានក៏គ្មានចុះផ្សាយនៅលើទំព័រកសែតភ្នំពេញប៉ុះដែរថ្ងៃនេះការចេញផ្សាយរបស់កសែតអ្នកស្មីកម្ពុជាងាយស្រួលមើលមិនសូវជាភ័ន្តច្រឡំដោយរដ្ឋដងមួយផ្ទាំងមុខបានដាក់រូបភាពនាយករដ្ឋមន្ត្រីចិនលោកលីខេឈៀងក្រុងនឹងមកប្រទេសកម្ពុជាដែលបានឡើងចំណងជើងធំធំនិងមានពណ៌អក្សរ Q ដិតសងស្ពាននិងក្រាផ្លូវដើម្បីកិច្ចសហប្រតិបត្តិការឡានឆាងមេគង្គនិងចំណងមិត្តភាពចិននិងកម្ពុជាក្រសួងកម្ពុជាផ្ដោតលើរឿងនេះធំទើបសរសេរវិញគូសំគណៈដែលកិច្ចប្រជុំស្ដីពីឡានឆាងនិងមេគង្គនឹងចាប់ផ្ដើមនាថ្ងៃស្អែកនេះហើយកម្ពុជាទទួលរៀបចំកិច្ចប្រជុំនេះក្រៅពីនេះកសែតក៏បាននាំគ្នាចុះផ្សាយករណីយោធាវៀតណាមជិចផ្ដាច់ផ្លូវច្រកព្រំដែនចំនួន4កន្លែងនៅខេត្តរតនគិរីដែលមូលហេតុនេះគឺជាការឆ្លើយតបដែលកម្ពុជាមិនព្រមបើកច្រកទ្វារភាគីបន្ថែមតាមសំណើរបស់វៀតណាមហើយពេលនេះកម្ពុជាកំពុងស្វែងរកការចរចាលើរឿងនេះ7មករារំលងផុត2ថ្ងៃទៅហើយនៅឡើយកសែតកម្ពុជាថ្មីនិងរស្មីកម្ពុជាបន្តចុះផ្សាយនិងឲ្យតម្លៃនៅទំព័រមុខទៀតហើយរឿងដែលសំខាន់ទៀតដែលទើបតែកើតឡើងថ្មីថ្មីបែរជាកសែតទាំងពីរទាញយកទៅដាក់នៅពីក្រោម7មករាទៅវិញជាក់ស្ដែងរដ្ឋាភិបាលបង្កើតទីស្នាក់ការចំនួន3កន្លែងដើម្បីផ្ដល់លិខិតធ្វើដំណើរនិងបានការងារសម្រាប់ពលករចេញទៅធ្វើការងារនៅក្រៅប្រទេសមកមើលរឿងរ៉ាវសង្គមវិញកើតមានមនុស្សថ្ងៃរួមមានករណីគ្រោះថ្នាក់ចរាចរណ៍អំពើឆក់ប្លន់ហិង្សាក្នុងគ្រួសារជាដើមស្ថិតនៅទំព័រខាងក្នុងនៃកសែតភ្នំពេញប៉ុស្តិ៍ស្ត្រីជាប្រពន្ធត្រូវបានប្តីចាក់សម្លាប់ដោយសារតែករណីប្រច័ណ្ឌចំណែកនៅទំព័រមុខរបស់កសែតកម្ពុជាថ្មីវិញខ្មែរចំនួន3នាក់និងជនម្នាក់ត្រូវបានចាប់ខ្លួនជាបន្តបន្ទាប់ពីបទជាប់សង្ស័យអំពើប្លន់ប្រដាប់អាវុធចេញពីកសែតយើងងាកទៅមើលការចុះផ្សាយនៅតាមអនឡាញវិញម្ដងការចេញផ្សាយនៅព្រឹកនេះរបស់ Fresh News ជីវិតបន្តិចបាទធៀបជាមួយនឹងកសែតនោះគឺអាកាសធាតុនឹងចុះត្រជាក់ខ្លាំងចាប់ពីថ្ងៃទី10ដល់ថ្ងៃទី15ខែមករាចំណែកគេហទំព័រថ្មីថ្មីវិញការចេញផ្សាយរបស់គេហទំព័រមួយនេះនៅព្រឹកនេះតែម្ដងចុះផ្សាយអំពីនីតិសុខភាពស្ដីពីរបបអាហារជាតិខ្លាញ់ទាបមិនមែនជាមជ្ឈបាយល្អបំផុតនៅក្នុងការសម្រាប់ទំនួនទេការចុះផ្សាយ7ម៉ោងមកគិតមកត្រឹមព្រឹកនេះអត្ថបទដែលនៅតែបន្តលុតនៅផ្ទាំងមុខរបស់ថ្មីថ្មីនោះគឺការផ្ដល់អនុទានក្នុងវិស័យធនាគារក្នុងឆ្នាំ2017មានទំហំ65,000លានរៀលប្រហែល16,000លានដុល្លារបានកើនឡើង 16.8% រីឯគេហទំព័រដើមអំពិលវិញការចេញផ្សាយរបស់ស្ថាប័នមួយនេះគឺគិតត្រឹមព្រឹកនេះផ្ដោតទៅលើព័ត៌មានអន្តរជាតិនិងព័ត៌មានជាតិដែលសល់តាំងពីម្សិលមិញបានធ្លាក់ចុះក្រោមអស់ហើយព
ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr បតយូកាក្នុងមួយថ្ងៃមួយថ្ងៃកម្លាំងនគរបាលរាជធានីភ្នំពេញបានឃាត់ម៉ូតូល្មើសច្បាប់ប្រហែលជាង7000គ្រឿងនៅតាមគោលដៅនានាទូទាំងរាជធានីភ្នំពេញបន្ទាប់ពីប្រមុខរដ្ឋាភិបាលដាក់បញ្ជាឲ្យរដ្ឋបន្ទឹងការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកខណៈដែលមានគម្រោងអាក្រក់នៃការបើកបញ្ច្រាស់ទិសនៅក្បែរវិមានឯករាជ្យបទល្មើសចរាចរណ៍ដែលប៉ូលីសចាប់បានភាគច្រើនគឺការបើកបរដោយមិនពាក់មួកសុវត្ថិភាពនិងការបើ
ពួកគេស្នើឲ្យប៉ូលីសផាកពិន័យនៅនឹងកន្លែងងាយស្រួលជាងចាប់យកទៅទុកនៅក្នុងការសូមស្ដាប់បទយោការរៀបចំជូនដោយអឹងប៊ុនថនអានឹងមាននឹងឃើញថាចង់ថាការអត់ប្រាក់នឹងឃើញថាវាជាប្រាក់អញ្ចឹងយើងមិនចង់ថាដូចជាប្រាក់ថាមិនអីទេណាថ្ងៃហ្នឹងដល់ឲ្យចេញមិនប្រាក់នោះវាចាប់បាត់ហើយទៅព្រោះដូចម៉េចដល់បើតាប៉ឹងចង់ដេកពាក់មួកទៀតឥឡូវឲ្យការផ្លិចខ្ញុំទៅផ្សារព្រោះថាអត់មានបានតន់ជីវជ្រះបានថាឃើញអ៊ូអ៊ូខ្ញុំក៏ជិះចូលទៅគាត់ចាប់តែម្ដងហើយគេថាដាក់យើងប្រជ្រះចាំមកយល់ដល់ណានៅផ្សារសិនជេរីខ្ញុំទៅផ្សារមនុស្សម្នារាប់សិបនាក់បាននាំគ្នាទៅឈររងចាំកក់កុញនៅខាងមុខស្នងការនគរបាលរាជធានីភ្នំពេញតាំងពីព្រឹករហូតដល់ល្ងាចនៃរយៈពេល4ថ្ងៃជាប់គ្នាមកនេះដែលជាយុទ្ធនាការដើមឆ្នាំថ្មីបង្ក្រាបទៅលើអ្នកបើកបរល្មើសច្បាប់ចរាចរណ៍ចាគេចាប់អត់មួកដែលទៅទិញអីវ៉ាន់ចាប់ហួយហើយយួររួចហើយយករួចអញ្ចឹងទៅទៅយកម៉ូតូនៅមុខផ្ទះនេះគេលោកនេះម៉ូតូនៅត្នាក់ហើយខ្ញុំភ្លេចគិតណាខ្ញុំគិតថាតែមកផ្លែផងបើយកមួកក្បាលនេះចូលខ្នល់ទៅនេះណាហើយចែកដនឡានបលីងមកដល់ល្មើមចាប់ខ្ញុំទៅអ្នកស្រីឆេងអឿនគឺជាប្រជាប្រដ្ឋម្នាក់ដែលត្រូវបានប៉ូលីសចាប់ម៉ូតូរបស់អ្នកស្រីអ្នកស្រីរៀបរាប់ថាអ្នកស្រីបើកបរមិនពាក់មួកសុវត្ថិភាពហើយក៏ត្រូវបានប៉ូលីសចាប់ម៉ូតូរបស់គាត់ទៅរក្សាទុកនៅស្នងការរយៈពេល4ថ្ងៃមកហើយប៉ះពាល់តិចតួចដែរតែប៉ិនធ្វើម៉េចបើខ្ញុំខុសមែនអញ្ចឹងទទួលស្គាល់ចាខ្ញុំទទួលខុសថាខ្ញុំខុសសុំទោសសុំទោសអូសើចរបស់យើងសើចសើចហ្នឹងហើយស្ត្រីមេម៉ាយដែលមានមុខរបរជាជាងអ៊ុតសក់រូបនេះបន្តទៀតថាម៉ូតូរបស់គាត់មិនត្រូវបាននគរបាលប្រគល់ឲ្យវិញនោះទេដោយសារតែគាត់បាត់កាតគ្រីសម្គាល់តែគាត់បានទទួលស្គាល់ពីកំហុសរបស់ខ្លួនដែលបើកបរដោយមិនបានពាក់មួកសុវត្ថិភាពអត់រត់ទេថាយើងចេញពីផ្ទះទៅមករួចតែរត់ទៅពាក់រហូតមួក12របស់ខ្ញុំជិះពាក់មួយចឹងណាអានឹងការឆ្លោះឆ្លួយរបស់យើងចឹងចាចំណែកឯចម្រើនវិញគឺជាបុរសមកពីតាមបណ្ដាខេត្តមកប្រកបរបរជាអ្នកធ្វើសំណង់នៅភ្នំពេញវិញបានសម្ដែងក្តីបារម្ភអំពីការខូចខាតម៉ូតូរបស់ខ្លួនដែលរក្សាទុកនៅស្នងការនគរបាលរយៈពេលយូរប្រចាំទុកវានាំឲ្យអ្នកយូរអ្នកជិះទៅវាអាចនឹងបីខ្លាចបាត់បង់នឹងម៉ូតូល្អល្អដែរណាអស់តម្លៃអស់រាប់ពាន់ដែរយើងគិតមើលទៅបាច់ផាកប្រណីគ្នាតែត្រឹមតែ10000ឬ20000ហ្នឹងគាត់ថាតម្លៃហ្នឹងហើយមកធៀបនឹងលុយរាប់ពាន់គ្នាគាត់ភ័យខ្លាចដែរណាព្រោះគាត់ដាក់កម្លាំងពិតមែនតែគ្នាវាមិនបានជួយជ្រាបអារឿងច្បាប់អីពេញលែងអញ្ចឹងណាបរិសាលបាច់អាចខ្លាម្នាក់ទៀតដែលកំពុងអង្គុយលើម៉ូតូក្បែរខ្លងទ្វារជួស្នងការនគរបាលបានសារភាពថាគាត់ពិតជាមានកំហុសខ្លួនឯងដោយសារតែមិនបានពាក់មួកសុវត្ថិភាពយកអត់ពាក់មួកពួកគេប្រកាសពាក់យូរហើយយើងអត់បានពាក់អានេះកំហុសខ្លួនយើងខំជិះខំមួយថ្ងៃអត់ពាក់មួកអត់មួកអូឡានខ្លួនតែថានឹកចិត្តផ្ទះជិះពាក់អត់ដល់តែឆ្ងាយពាក់ទេចាប់មួយថ្ងៃហើយថ្ងៃ5លោករស់សំអល់គឺជាអ្នករត់ម៉ូតូដុបបានអះអាងទៀតថានេះគឺជាលើកទី1ហើយដែលប៉ូលីសចាប់គាត់ដោយសារតែមិនបានពាក់មួកសុវត្ថិភាពទៅអត់មួកគេផាកមកទេបានអញ្ចឹងយើងអត់ដឹងដែរចាំមើលឃើញគេដោះស្រាយមកយ៉ាងម៉េចអញ្ចឹងបើយើងខ្លាចខំគិតព្រោះយើងខកកំហុសខ្លួនយើងបើយកតែយើងពាក់មួកអញ្ចឹងមានដែរហើយប៉ូលីសព្រឹតតាមគាត់គេមានហើយយើងតែយើងខុសច្បាប់គេហើយទូស្គាល់របស់ខ្លួនទូស្គាល់របស់ខ្លួនឯងមិនខឹងអីតាមលេខគេផាកមិនខ្លាចតាមមកគេប្រាប់យើងយូរមិនទៅមិនព្រោះមិនណាសូមបញ្ជាក់ថាច្បាប់ចរាចរណ៍ផ្លូវគោកដែលត្រូវបានកែប្រែដោយបន្ថែមទម្ងន់ទោសនឹងការផាកពិន័យចំពោះអ្នកបើកបរល្មើសច្បាប់នោះបានចូលជាធរមានជាយូរមកហើយប៉ុន្តែពលរដ្ឋខ្លះទៀតនៅតែអះអាងថាពួកគេមិនទាន់បានទទួលព័ត៌មាននេះទៅវិញចង់ឲ្យថាប្រកាសជា
thuê chân mến của là thẹp chia phố rốt môn ở quạt đắng á, tani o này quạt tập đám phớ, quạt phơ mà tập mong quạt trình để khẩn mũi ở kê đắng bình và nhóm, nhóm cái thang sẽ bắt đưa là o bằng tay bộ quạt môn nâng lý chân của bậc ca hát đo chia phố rốt này nó có ở tư bán đắng hay mẹ này bằng tây chân quạt có ở kết chân quạt chì và tây quạt chì tư biết khác khỏi vì chất tế hay đông sẽ bây giờ lỡ bóng lớn tóc lên một tên dương của mình này quả chanh đầm phê ta mau bánh quả chập cho bị chấn hết chập phải chỉ giá được mười rồi hoặc bon nhóm quả chi bị trẻ lời men đăng tiền một ca hai được tăng nhóm bắt ban đăng ai tặng à cả người ta bắt bắt đăng men và sân đăng có nhóm này đại hay nhóm đại chơi chi bị trẻ hay mua đồ ăn bè ăn ba này đại rồi Yang nak kau dahui kerom nak bak bawa motor, mesti sebab cerah cerah yang tu, sotai tertutu sekolah ampi kemhor bak luan. Pontai pu kes na oi pulik pak pinai nunung kenlang tai madong, dam bay kem oi kap bang pel belia, dah teruk dak cincun motor bak pu kes tu dek satuk nusnong kap pulih. Ini yang bak dah, uci cun kini terka cerah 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 pelang jam, dah pel jam kau dah perum dah serai lagi, yang pelin pelin macam ni bak dah. บ้านเส้นยังยิ่งเปลี่ยนเปลี่ยนเปลี่ยนใช่เวียปะปะตรงที่เธอจะร้ายใจที่กับพ่อผมแม่ที่กับพ่อนะได้ทุนเพื่อช่วยอัตราพอดาวจะร้ายใจกับกลุ่มพ่อวิกรณ์ในเชี่ยกับพ่อมวยจะยิ่งมันตามมันเป็นตุนตีกลุ่นเองจะเป็นนะติดตาติดตาเขาวันตาเห็นแต่ไอ้ยังการโกนขาดเห็นตาไงสองนั่งปิดตาจับมาน้องตบตาเลิกตีมวยมันได้เลยเลิกตีมวยนั่งสักมองจ้า บาตามหลอกชวนสวรรค์สนองการหนุกบาลเรตทรีบรุ่มปิ้งสำหรับมุตโตได้ชี้บัญชีตื้อคือเตาจับเดชสาตุกจำนวนใบทั้งไงรวยหายมาจากมุตโตเตายกการกรีหนึ่งอัตตาสัญญาบ้านโตบังไฮสมาร์ตเกจรวมแต่งบ้องประพระปีในตัวตามฉบับนุกเติบอัยประกอบมุตโตหมกวิ่งแต่บะเมียนการในละเมิดจิเลติปีกนองกาชี้บัญชีตื้อเตี้ยหายเตาบ้านกำลังหนุกบาลจับบ้านมาดองเตียนุ นึ่งเต้าเดชสามุตโตตุกระหดดอลมุยแค่ดอยเมียนกาบ้องพระปีในถวยกุลแต่บ่จับบานเลิกตีใบแทนเตียนุมุตโตนึ่งเต้าเดชสามตุกระหดดอลใบแค่รวมเตียงพระปีในระหดดอลใบดองบ่ตามสนองการดอดดาสำหรับเนี่ยบางมุตโตได้เมียนมุ่นนึ่งเมียนกินเจาะคือมาจับมุตโตเต้าตุ้งมุ่นนึ่งติ้งกินเจาะเต้าบุ่มเปียเลอมุตโตระบอกลวนสันรวมเตียงบ้องพระปีในตัวตามฉบับนุ่งเติบอัยประกอบมุตโตหมกวิ่ง แต่ประสันบาโนไตมันเรียงจ้าลไฮเมนกับฮอกจิเลิกตีปีตีใบเตียนุคือสมาร์ตกัจเตาจับมุตโตเดซาตุกจนล็อกปีใบไงหรือฮอกดอลใบแค่พร้อมเตียงดมเราไอ้บ้องพาปีในเฟกุนตัวตามจำนวนน้องในกับฮอกเอาไปสองพ่อพี่ยอมไปจังจ้ะโดนจับเพื่อพาเพื่อมันน้องคุยจะลาไตเลยเอาไปเลยว่าเราจะเป็นคนมือตัวโตจังการสุดเลยเนี่ยแกมุ้งได้ไหมว่าพาเพื่อมันจะลุยลุกอยู่เนี่ยเอาไปเหมือนมาเรียนจ้าของ អត់យល់មិនដឹងថាអានឹងធ្វើម៉េចបើយើងខាងខ្លួនឯងខុសទៅហើយបន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង AFE នៅក្នុងគេហទំព័រ www.khmer.ofi.fo ឬជាភាសាបារាំង www.khmer.rfi.fr ព្រៃមិត្តអ្នកស្ដាប់ជាទីមេត្រីការផ្សាយកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបរិញ្ញអន្តរជាតិ AFE នៅព្រឹកនេះបានឈានដល់ទីបញ្ចប់ហើយកម្មវិធីព័ត៌មានរយៈពេល1ម៉ោងនឹងវិលមកជួបលោកអ្នកនាងសាជាថ្មីនៅរសៀលនេះចាប់ពីម៉ោង1រហូតដល់ម៉ោង2រសៀលប៉ុន្តែចាប់ពីម៉ោង8:30នាទីព្រឹកនេះតទៅលោកអ្នកនាងក៏អាចតាមដានស្ដាប់នៅកម្មវិធីព័ត៌មានខ្លីដែលជាព័ត៌មានទាន់ហេតុការណ៍រយៈពេល1ម
hay khiêm có xong ở con đó xây hà để bàn chùi bằng chiếc này bà chạy cái tình. Nghĩa cả nạp bên ý, khiêm xuống sự phía rí đúng là giả cả rây tưởng ớ, xong ở con nâng xong chìm được điều.